ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើត្រីបំពងញ៉ាំជាមួយនឹងទឹកត្រីផ្អែមនេះត្រីរបស់យើងអូឡើងល្អខ្លាំងមែនតើនេះមានចំនួន2គីឡូបន្តមកទៀតបន្លែសម្រាប់បន្ទាប់ខ្ញុំមានជាមួយនឹងស្ពៃកញ្ញាញ់សាឡាត់ស្ពៃក្តោបយ៉ាសសក់ហើយនឹងការ៉ុតតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើងខ្ញុំចាប់ដើមលាងសម្អាតត្រីនេះឲ្យស្អាតសិនខ្ញុំប្រើអំបិលដើម្បីលាងសម្អាតត្រីរបស់យើងហ្នឹងណាអូយនេះតំណងឆ្ងាញ់ខ្លាំងមែនតើមកហ្មងឡើងទូចឲ្យសុទ្ធតែសាច់ឥឡូវនេះខ្ញុំចាប់ដើមរៀបចំបន្លែអូឡើងស្រួយខ្ញើកហ្មងបន្លែរបស់យើងណាមកយើងបានក្តៅហើយខ្ញុំចាប់ដាក់បំពងត្រីខ្ញុំដាក់អំបិលចូលបន្តិចអូគោឆ្មាយើងឡើងឈ្ងុយមកហ្មងឥឡូវនេះខ្ញុំចាប់ដើមធ្វើទឹកត្រីផ្អែមនេះខ្ញុំប្រើស្ករត្នោតដាក់ទឹកក្តៅដែលដាំពុះចូលស្កររបស់យើងបានលាយសព្វល្អហើយខ្ញុំចាក់ទឹកត្រីចូលម្សៅស៊ុប
ตักกรุชมาเตะตุ้มซอให้นักตุ้มกระหอมตัวมันเตี้ยยำชูกรดนะโอ้ยนี่จากจุดบ่เยิงอ่ะหัวใจให้หลังตัวน้องคลางมันเต้นมั้งáนี่ไข่บอเยอะมันเค็มร้อยnhưng chọc đam con đi lái tray bầm pongจาก tray em được bao nhiêu rồi hỏi ta chọc đam nhâm chỉ mới nhâm tất cả kia ôi lăng từ nón khăn mình tên mau món á nè nè thầy bao giờ ngợ lăng suối nhau à lấy nước nhâm chập đam tốt nè thầy bao giờ lăng suối ồ chẳng ấy dương nhâm về thằng chọn món á tập lại máu ôi từ nón khăn nè cho mùi nhân tặc thầy em bao giờ tiết được không một chừng lại bằng dân với lòng sữa nhau mau món áโอ้ก็น่าจะออกนี้สำหรับการจัดสนาวิดีโอหรอกเนี่ยบ๊ายบาย